บางคนกระหอมโดยต่อตื่นដូច្នេះសូមបងប្អូនទាំងអស់ផ្ដល់ជាសម្លេងស្វាគមន៍ម្ដងទៀតដល់បង្គោលក្រហមឡើយចិត្រាសម្រាប់ដៃគូរបស់គេសូមបងប្អូនផ្ដល់ជាសម្លេងគាំទ្រខ្លាំងៗដល់បង្គោលខៀវសួនចាន់នីតាមប្រព័ន្ធភាពវិឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនអរគុណដល់ sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញជាតិរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សតើនរណាជាម្ចាស់ប្រាក់លានគោជលសូមទស្សនា5ទឹកក្នុងមួយទឹកមាន2នាទីបង្គោលក្រហមឡៅចិត្តត្រាបង្គោលខៀវសួនចាន់នីអ្នកទាំងពីរនេះអ្វីដែលដូចគ្នាបេះបិទគឺឡៅចិត្តត្រាបងប្អូនបង្កើតរបស់គាត់ប្រុសដល់ទាំងអស់សួនចាន់នីបងប្អូនបង្កើតប្រុសដល់ទាំងអស់ដែរបាទពូជអ្នកផ្ដាល់មកត្រឹមចំនួនគាត់ស្វាគមន៍ដើមទឹកជើងឆ្វេងមកជើងរបស់ឡៅចិត្តត្រាទៅលើគល់កំភ្លើងសួនចាន់នីបាទលោកសូតាផ្លាច់សួនចាន់នីក៏ធ្វើតែមិនដឹងបាទតាមតាណាអ្នកចេញទៅមួយហើយមួយទៀតកាប់ខាងលើម្ដងពីឡៅចិត្តត្រាសួនចាន់នីក៏នៅតែបន្តអីច្រើននៅតែតេះមួយធ្លាប់ចាញ់ឡៅចត្រាបែបនេះប្រយ័ត្នច្រើនបន្តិចហើយសួនចាន់នីយកខែចាញ់មួយពីសួនចាន់នីបង្គោលខៀវបាទអធិរាជបដាល់ប្រចាំខណ្ឌអសីកែវនេះបាទជាមួយនឹងតបឆាត់យោងប៉ារ៉ា911អ្នកក្រោមរឿយពីសួនចាន់នីមកទឹកមានតែ2នាទីនេះដល់ឆ្វេងសើស្ដាំពីឡៅចត្រាចាន់នីក៏ថយតាមដំណើរបាទមិនជួយដល់បានពេញនោះទេតែឃុំញោចលើកក៏វាក្រោមសកត់កតែសួនចាន់នីនៅឈរបានដដែលអ្នកចៅព្រៀងក៏លួចគួចញញឹមតិចធាក់មកជើងពីឡៅចត្រាចាន់នីក៏លើកជើងចាញ់ដល់ដៃមួយញោចចេញពីចត្រាអ្នកចេញពីចាន់នីកុំឲ្យមានឯឡង់ប្រេតាន់ដល់ឆ្វេងម្ដាយសោកទៅបាទបាំងជាប់បិទប្រាស់ជើងធាក់មួយទៀតធាក់សងទៅវិញពីសួនចាន់នីធាក់ខកថែមួយទៀតថាចាន់នីកន្លែងកលាំងធាក់ហ្នឹងហើយដែលគាត់ផ្ដួលបាញ់មិញបាត់សែនមឿងដល់គាត់ធាក់ឡើងឆ្អឹកចុងទៅហើមសែនមួយដល់លើ2គីឡូក៏នៅតែស្លាប់ដោយសារសួនចាន់នីមាត់ឆ្វេងពីឡៅចត្រាចាប់ទឹកទី1ខ្វះការងារធ្វើបាទជាជាងដែលថាយើងខ្លាំងហើយយើងទៅអង្គុយទៅល្អអាហ្នឹងគឺវាអាចពិបាកដែរបាទវាអាប់កិត្តិយសខ្លួនឯងតោះឥឡូវយើងមកមើលបន្តបាទទឹក2រវាងឡៅចត្រាបង្គោលក្រហមនិងសួនចាន់នីបង្គោលខៀវវាយទៅដើមប្រាក់លៀនម៉ារ៉ាតុងបាទចូលដល់ទឹក2បាទទឹកមាន12នាទីទេតែចលោឡើងដល់ម៉ោងទៅចលោឡើងដល់ម៉ោងទៅឥឡូវចាប់ដើមវាយធ្ងន់ជាងមុនហើយមួយវាយដៃមួយធាក់ជើងចាន់នីប្រើជើងធាក់ចេញច្រើនទៅលើភ្លៅឡៅចត្រាក៏ហើយកាប់ស្ដាំមកជើងទុតឆ្វេងកាប់ទៅវិញដែររៀងឈឺសាច់ជាងមុនមាត់ឆ្វេងរបស់ចត្រាចាន់នីដកថយផុតតែជើងក្រោមធាក់ឆ្វេងចាប់ជើងទាត់វិញភឹងពីឡៅចត្រាបោះឲ្យតែរៀងញយថើលចឹងទៀតគឺផ្ទប់ចឹងទៀតដែរហ្នឹងណាបាទចូលដៃធាក់ក្រោមចត្រាប្រេមាត់ឆ្វេងប្រេភាសាទៀតចាន់នីប្រឹងតែធាក់ទប់ចាន់នីដែលតែដបោផ្លែណាអត់ចេញផ្លែបាទលាក់ទុកក្នុងកប៉ៅសិនផ្លែកែងផ្លែជង្គង់អ្នកទាំងពីរហ្នឹងលាក់ទុកក្នុងកប៉ៅខោសិននេះអីបាទអ្នកចាប់ជើងក្រោមភឹងចូលចាប់រុញទៅវិញដោះខ្លួនចេញរៀងខ្លួនតែក្រោមធាក់ក្រោមមួយទៀតពីសួនចាន់នីគាត់ក្រោមមួយពីចត្រាអត់ទាន់ដកអាវុធទេណាបាទសលៀងមួយថ្ងៃហើយអត់ទាន់ដកកាប់ទេណាធាក់មួយចាប់ជើងធាក់វិញចាប់ជើងគាត់វិញម្ដងហើយក៏លើករត់ដល់តែលើកចឹងគាត់បោកកែងទៅហើយតែលើកនេះគាត់ប្រយ័ត្នដែរបាទតិចកែងខុសហើយតែខិចកែងគេវិញក៏ប៉ុន្តែត្រូវអាជ្ញាកណ្ដាលពមៀនដែរវាយបាទស្ដាប់មួយដោយសារតែប្រយ័ត្នរៀងខ្លួនផងបាទមួយអ្នកតាពីររៀងរយាលវាយបន្តិច
ចូលគៀកបោះជង្គង់ឆ្វេងហើយក៏ម៉ាត់ឆ្វេងរបស់ឡើយចត្រាកាប់មកជើងស្ដាំវិញឡើយចត្រាថយផុតគៀងចូលបន្លោះហើយចូលជ្រុងមុខចូលជ្រុងមុខកាយហើយនៅណាចេញមុខនៅណាលាជាងនៅណាលាជាងចលោចូលឡើងម៉ាត់ស្ដាំមួយជង្គង់កាប់មកជើងទៅពីសួនកាន់នេះវិញចាប់ទឹកទី2អរគុណដល់គោជុលនេះជាការដណ្ដើមប្រាក់លានម៉ារ៉ាតុងគោជុលអរគុណផងដែរដល់ sponsor ចូលដល់ទឹកទី3រវាងឡាវចត្រាបង្គោលក្រហមនិងសួនច័ន្ទនីបង្គោលខៀវដណ្ដើមប្រាក់លានម៉ារ៉ាតុងគោជុលឈ្នះបាន4លានចាញ់បាន2លានកាប់មកជើងភឹងបែកទឹកខ្ចាយពីសួនច័ន្ទនីអូយឡាវចត្រានៅរក្សាចំហដដែលនៅអត់ថយទេតែសួនច័ន្ទនីជើងរបស់គេវែងកាប់មកជើងវិញពីឡាវចត្រាទៅមកជើងទៀតពីឡាវចត្រាចលោចាប់ចោលជះចោលធាក់ចេញឆ្វេងលើកជើងម៉ាត់ឆ្វេងពីឡើយចត្រាចំចុងឆ្ងាស់តិចម៉ាត់ស្ដាំពីឡើយចត្រាចំកន្លែងនេះគុំទៅជាឆ្វេងស្ដាំពីដៃទៀតចំបច្ឆាទាញជើងមកប្រកធ្វើអីអត់ទេបាទបកថយប្រេរៀងខ្លួនវាយដោយយុទ្ធធម៌អត់មានបំពេញអីទេបាទតាមតំណោធាក់ចេញវាយចេញសើផងពីឡើយចត្រាចេញផុតមកស្រូវចាំនេះវាយទៅពឹងលើជើងហើយឡើយចត្រាពឹងលើដៃកែងអត់ទាន់ចេញដូចគ្នាកែងអត់ទាន់ចេញដូចគ្នាតែម្ដងដើរចូលបោះជង្គង់ពីសួនច័ន្ទនីហើយក៏ចិត្តត្រាចាស់ជង្គង់មួយច័ន្ទនីចាក់មួយវិញរុញមុខញីមុខតិចញីមុខដៃជួយវិញម្ដងជង្គង់ក៏ទល់ហើយក៏កែងចេញរួចអត់មកទៅអូយចាប់ខាងលើខាងក្រោមនេះក៏ទល់គ្នាខ្នាប់តែម្ដងវាយណាវាយអញ្ញាកដាលពមៀន2ដងហើយវាយលុយធំអត់មានធ្វើលេះចឹងទេទុកដាក់មកតែហឹងមកស្នៀតមានតែប្រមាណ2 3ដៃរបស់ឡើយចត្រាទត់ឆ្វេងច័ន្ទនេះមកអោតចក្រុកដើរចូលតែម្ដងតែចូលច្រើនពីរបស់ឡើយចត្រាអោតដើរចូលទៀតចាំមើលដោះចេញអត់ឡើយចត្រាយល់មុខទៅយយកាប់មកជើងស្ដាំរបស់ច័ន្ទនេះធាក់ឆ្វេងយល់ស្ដាំពីឡើយចត្រាវិញយល់សើឆ្វេងស្ដាំអត់ដេកកែងទៅមើលនៅតែពីនេះសន្យាគ្នាឬអីមិនលេងកែងទេអីមិនលេងជង្គង់ទេឬអីអញ្ញាកដាលព្រមានផ្លូវការទៅដល់គណៈចៅក្រមសួនច័ន្ទនីនិងឡើយចត្រាបាទចាប់ទឹកទី3បាទទុតមកជើងទៀតពីសួនច័ន្ទនីហើយក៏ម៉ាត់ស្ដាំវិញពីឡើយចត្រាទុតមកជើងពីសួនច័ន្ទនីឡើយចត្រាចលត់ហើយម៉ាត់ស្ដាំបានល្អណាស់ពីឡើយចត្រាណែចាប់ដើមពមៀនចាប់ដើមលេងមែនតើនេះកញ្ញែងខ្លួនទុតកញ្ញែងខ្លួនម៉ាត់ចូលគៀរុញមុខចេញចាក់ឆ្វេងមកជង្គង់របស់ចត្រាម៉ាត់ឆ្វេងបាត់ស្ដាំរបស់ចត្រាច័ន្ទនីអោនគាត់ទៅមកច័ន្ទនីនឹងចេញច្រាបឡើយចត្រាស្បើមកចេញច្រាបឡើយចត្រាជង្គង់ចត្រាហើយក៏ទាញកកមកជង្គង់ច័ន្ទនីសម្រាប់តកទៅទៀតចាំនេះខ្ទាស់ផងអីបងចឹងបានពេញល្អតែចាំនេះមែនតើទៅដូចចង់ចាញ់ក្រាបឡើយចត្រាមិនប៉ុណ្ណឹងទេទឹកមកជើងអូយគេផុតបែកជើងទៀតអែនផុតទៀតចូលទៀតចាក់ជង្គង់ភឹងជង្គង់មួយទៀតពីឡើយចត្រាឆ្វេងស្ដាំចត្រាឃើញផុតទល់ដៃធាក់ស្ដាំពីសួនច័ន្ទនីម៉ាត់ពីដៃសើម្ដាយទៀតតែខុស3ស្នៀតនេះសើស្ដាំវិញពីច័ន្ទនីទាញចាក់ជង្គង់ពីច័ន្ទនីហើយក៏ទល់ជាប់ទុតមកជើងឃើញផុតហើយក៏វាឆ្វេងទត់កាប់ជើងក្រោមពីចត្រាឆ្វេងកាប់ជើងក្រោមពីចត្រាទៀតធាក់ចេញមួយទៀតក្បាច់ធាក់ចេញនេះធ្វើឲ្យឡើយចត្រាបបាក់ចូលមែនទេធាក់ចូលវិញម្ដងពីឡើយចត្រាម៉ាត់ឆ្វេងចូលពេញពីឡើយចត្រាភាសាទៀតម៉ាត់ឆ្វេងចូលពេញពីឡើយចត្រាទត់ស្ដាំសងវិញម៉ាត់ឆ្វេងសើស្ដាំចូលចាក់ជង្គង់ពេញពីឡើយចត្រាជង្គង់ភ្លៀតទៅវិញបែកខ្នងហើយចាញ់ច្រាបឡើយចត្រាសម្បើមដែរហ្នឹងសួនច័ន្ទនីកញ្ញែងដើរចូលមិនកញ្ញែងខ្លាញ់ទេចូលមកជើងវិញពីដៃរបស់ចត្រាតាមត្រេះថែមម៉ាត់ឆ្វេងមកល្អពីចត្រាហើយក៏ម៉ាត់ឆ្វេងមួយទៀតពីចត្រាជង្គង់ច័ន្ទនីហើយក៏រុញចាញ់តិចទាញមកមិនលេងបែចាប់ទឹកទី4បាទគោឆាប់បានចូលហាត់ឆាប់ពេញកម្លាំងឆាប់បានឡើងមកប្រកួតវិញបាទ
បាទទឹក5ទឹកប្រាច់ព្រាត់ហើយចាំមើលឡើយចត្រាបង្គោលក្រហមនិងសួនចាន់លីបង្គោលខៀវគាត់ស្ដាំរបស់ចាន់លីកាក់ឆ្វេងរបស់ចាន់លីម៉ាត់ឆ្វេងសើស្ដាំរបស់ចត្រាពីដៃចូលសិចវិញទៅម្ដងបាញ់បាទទូដៃកាប់មកជើងស្ដាំរបស់ចាន់លីចត្រាម៉ាត់ឆ្វេងទៅឃើញអត់ទល់គៀជាប់ជង្គង់ចត្រាតិចវាចេញដកខ្លួនដកថយចាន់លីដើរចូលហើយឆ្វេងទុតកាប់ក្រោមពីចត្រាកាប់ក្រោមវិញពីចាន់លីលោតកាប់មួយទៀតចាប់ជើងកាប់វិញចាប់ជើងបានកាប់ទៅវិញដែរណែនេះម៉ាត់ស្ដាំរបស់ចត្រាជង្គង់ថែមជង្គង់ចត្រាថែមកាច់ទល់ចាន់លីទល់បន្តការប្រកួតនៅក្នុងចុងទឹក5ឆ្វេងរៀបខ្លួនអាយអើយចង់ត្រេតបាទឆ្វេងចត្រាចូលធ្ងន់ជាងកាប់ជើងក្រោមកាប់កញ្ចឹងកខាងលើម្ដងទុតសងវិញរវាមួយទូលកញ្ចឹងកវិញដែរបោះជង្គង់ឆ្វេងរបស់ចត្រាសើស្ដាំហើយក៏តាមទៅឯងកាច់អត់ទេបាទគាត់បានទៅក៏រុញទៅញែកសួនចាន់លីបាទកញ្ជ្រោករៀងខ្លួនទៅអារម្មណ៍គេទៅនៅបាទទៅកញ្ជ្រោកដៃទៀតពេលតែគេអង្គជាប់ហើយនោះតាមធាក់របស់ចាន់លីហើយក៏ម៉ាត់ឆ្វេងរបស់ចត្រាហើយក៏ទល់មុខហើយក៏ជង្គង់រៀងខ្លួនជង្គង់ថែមទៀតជង្គង់ទល់ទៅវិញពីចាន់លីដកទៅចាក់ជង្គង់មួយទៀតរបស់ឡៅចត្រាគាត់មកជើងម្នាក់សូកបដៃចូលពេញពីឡៅចត្រាហើយក៏សូកឆ្វេងថែមស្ដាំថែមឆ្វេងថែមស្ដាំថែមឆ្វេងហើយក៏ស្ដាំឆ្វេងចូលត្រេះតាមតាណាមកអញ្ញាក៏ដល់សុំសម្រាប់ចិត្តមួយហើយបាទពមៀនបកគោលខៀវគឺគាត់ប្រកួតមិនអស់ពីលទ្ធភាពបាទអញ្ចឹងសូមពិភាក្សាជាមួយកំងដងសេរីបន្តិចសិនបាទថាតើការប្រកួតនេះតម្រូវឲ្យចប់ដើមឬយ៉ាងណាបាទឬក៏មានការប្រកាសអ្វីមួយនោះយើងរងចាំមើលជួងក៏បានគួរបញ្ចប់ទៅហើយអញ្ចឹងយើងរងចាំមើលលទ្ធផលបាទដោយសារតែអ្នកទាំងពីរប្រកួតនៅក្នុងចំណុចមួយដែលអាជ្ញាកណ្ដាលមើលការប្រកួតនៅក្នុងវគ្គដាច់ព្រាត់ចំនួនពេញ5ទឹកជ័យជំនះជាឯកច្ឆន្ទបានទៅលើកីឡាករបង្គោលក្រហមឡើយចត្រាការីជួយបើកម៉ៃអបអរសាទរដល់ឡៅចត្រាដែលបានឈ្នះនៅក្នុងការប្រកួតពេលនេះហើយក៏ចូលរួមសោកស្ដាយដល់សួនចាន់នីបាទសូមសហការីបាទធ្វើការប្រកួតនៅតំណាងទឹកប្រាក់បាទ4លានរៀលដល់ឡៅចត្រាហើយ2លានរៀលដល់សួនចាន់នីសូមសម្លេងម្ដងទៀតមកបងប្អូន